ទូរទស្សន៍កម្ពុជាទីក្រុងយើងតាមការចិញ្ចាច់ផ្សាយដោយសារបដិមាន Sputnik នៅរុស្ស៊ីថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020បានបញ្ជាក់ឲ្យដឹងថាបើសិនជាទូគីសម្រេចបិទមូលដ្ឋានទ័ពអាមេរិក Inselik នៅប្រទេសមួយទៀតនឹងក្លាយជាជំរឿ គណៈភិបតានតឹងនៃតំណែងធំងរវាងសហរដ្ឋអាមេរិកនិងប្រទេសតូគីនៅមិនទាន់អាចដោះស្រាយបានមេបញ្ជាការនឹងតំណាងរាជអាមេរិកមួយចំនួនកំពុងសម្លឹងមើលពីជំរឹះផ្ទៃអវ័យអវ័យគ្រប់យ៉ាងនៅឯមូលដ្ឋានតប Inselic ស្ថិតនៅភូមិខាងត្បូងប្រទេសតូគីទៅកាន់កម្លាំងផ្សេងទៀតគណៈប្រទេសក្រិកត្រូវបានសមាជិក ប្រទេសភីអាមេរិកម្នាក់ចាត់តុកជាជំរឿះមួយដុល្លារឡောនេះបាទតាមការចេញផ្សាយដោយសារព័ត៌មាន Sputnik នៅរុស្ស៊ីថ្ងៃសៅរ៍ទី12ខែកញ្ញាឆ្នាំ2020បាទតាមសមាជិកប្រទេសភីអាមេរិកលោក Ron Johnson ដែលជាប្រធានអនុគណៈកម្មាធិការសម្រាប់ដំបន់អឺរ៉ុបនៃគណៈកម្មាធិការតំណាងកិច្ចការបរទេសរបស់ប្រទេសភីអាមេរិកនៅក្នុងករណីប្រធានាធិបតីទូគីលោក Erdogan បដិមូលដ្ឋានតប Inselect នៅថ្ងៃណាមួយនោះមូលដ្ឋានតបជើងទឹកអាមេរិកនៅដំបន់ឆ្នេរ Sudan នៃកោះ Crete ប្រទេសកែកអាចនឹងក្លាយទៅជាទីតាំងជំនួសដ៏ល្អសម្រាប់ការផ្ទេតត្រួតសម្បត្តិយោធាអាមេរិកទៅកាន់ទីនុសលោក Johnson លើកឡើងបែបនេះនៅក្នុងកិច្ចសម្ភាសន៍ជាមួយកាសែត Washington Examiner នៅថ្ងៃសប្តាហ៍នេះគាត់បញ្ជាក់ផងដែរថាបច្ចុប្បន្នភាពតានតឹងនៃទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសទូគីនៅមិនទាន់អាចដោះស្រាយបាននៅឡើយទេប្រទេសទាំងពីរដែលសុទ្ធសឹងជាសមាជិករបស់អង្គការ NATO កំពុងមានបញ្ហាជាច្រើនត្រូវដោះស្រាយនឹងគ្នាក្នុងនោះរួមមានតែការទិញប្រព័ន្ធមីស៊ីល S400 ពី រុស្ស៊ីប្រតិបត្តិការយោធាទូគីនៅក្នុងសេរីនៃការដកប្រដតិទូគីចេញពីកម្រងអភិវឌ្ឍយន្តហោះចម្បាំង F35 ជាដើម